ស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យព្រះភិក្ខុប៊ុតប៊ុនតិញបដិសេធមិនទទួលយកគ្រឿងអេសារិយយុសមុនីសារពន្ធនធិបតិនពីរដ្ឋាភិបាលទេ។ឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនិងទៅពិនិត្យស្ថានភាពជនជាតិម៉ុងតាញ៉ានៅប្រទេសវៀតណាមក្រោយពេលដែលបានបញ្ជូនពួកគាត់ត្រឡប់ទៅវិញ។ចិនផ្ដល់សម្ភារៈគិតជាទឹកប្រាក់ជិត12លានដុល្លារសហរដ្ឋអាមេរិកដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីជួយរៀបចំការបោះឆ្នោតនិងព័ត៌មានដទៃទៀតពីទូតអាស៊ីសេរីសម្រាប់ថ្ងៃពុធទី21ខែធ្នូឆ្នាំ2016បាទពីរដ្ឋធានី Washington ខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជម្រាបសួរលោកអ្នកនាងកញ្ញាជាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងកញ្ញាក្នុងកម្មវិធីផ្សាយទូរទស្សន៍អាស៊ីសេរីបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកអ្នកនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃឲ្យដឹងថាជនជាប់ចោទក្នុងការបាញ់សម្លាប់លោកបណ្ឌិតកែមលីឈ្មោះជួបសម្លាប់នោះមានចេតនាឆ្លើយបំភ្លឺចំពោះសមត្ថកិច្ចលោកខៀវសុភ័ក្រមន្ត្រីណែនាំពាក្យក្រសួងមហាផ្ទៃបញ្ជាក់ថាក្រោយពីការស៊ើបអង្កេតនិងសួរចម្លើយឃើញថាចម្លើយសារភាពរបស់ជួបសម្លាប់មិនមែនជាការពិតការបង្ហាប់ឲ្យដឹងពីករណីជួបសម្លាប់មានចេតនាឆ្លើយកុហកសមត្ថកិច្ចនេះស្របពេលដែលគណៈកម្មាធិការទី1នៃរដ្ឋសភាបានកោះហៅលោកឧបនាយករដ្ឋមន្ត្រីសខេងនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅសួរនាំអំពីការស៊ើបអង្កេតលើករណីឃាតកម្មនេះបាទលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ផ្ទាល់អំពីរឿងនេះពីភ្នំពេញបាទជម្រាបសួរសាការីយ៉ាអាសឡាមអាឡៃគុំបាទជម្រាបសួរលោកជំនាញបាទបាទយើងបានជួបសម្ភាសជាមួយនឹងអ្នកណែនាំរបស់ក្រសួងមហាផ្ទៃនាល្ងាចមិញនេះតើមានព័ត៌មានអ្វីថ្មីខ្លះទាក់ទងទៅនឹងការស្រាវជ្រាវវែកមុខរោគអ្នកនៅពីក្រោយការធ្វើឃាតលោកបណ្ឌិតកែមលីនេះបាទបាទដោយលោកបានរៀបរាប់ពីខាងដើមបន្តិចនឹងហើយគឺឃើញថាមកទល់ពេលនេះមានរយៈពេលជាង5ខែហើយឃាតករប៉ិតមិនទាន់ដឹងថាតើនរណាជាឃាតករប៉ិតហើយនឹងនៅពីក្រោយខ្នងដល់ហើយទេក៏ប៉ុន្តែលោកខៀវសុភ័ក្របានបង្ហើបឲ្យដឹងជាលើកដំបូងថាលោកមិនជឿទៅលើចម្លើយសារភាពរបស់ជួបសម្លាប់ដែលបានឆ្លើយសារភាពប្រាប់សមត្ថកិច្ចនោះទេគឺជួបសម្លាប់មានចេតនាភូតកុហកសមត្ថកិច្ចដោយលោកផ្ដោតទៅលើ3ចំណុចសំខាន់គឺទី1លោកមិនជឿថាជួបសម្លាប់នឹងគឺមានឈ្មោះជួបសម្លាប់នោះទេគឺថានៅមកប្រទេសកម្ពុជាគ្មានអ្នកដាក់កូនខ្លួនឯងឈ្មោះជួបសម្លាប់ឬក៏ឈ្មោះជួបងាប់អីអញ្ចឹងទេហើយចំណុចទី2លោកបញ្ជាក់ថាលោកមិនជឿថាលោកកែមលីនឹងបានខ្ចីលុយជួបសម្លាប់អីចំនួន3000ដុល្លារនោះទេហើយបញ្ហាសំខាន់មួយទៀតនឹងទី3គឺថាជួបសម្លាប់បានឆ្លើយសារភាពថាគេបានទិញកំភ្លើងពីថៃមកដោយមានតម្លៃប្រហាក់ផៅ3000ដុល្លារដែរហើយខាងសមត្ថកិច្ចបានសួរទៀតថាតើជួបសម្លាប់នឹងបានទិញពីណាឈ្មោះអីនៅថៃនឹងជួបសម្លាប់គ្រាន់តែឆ្លើយថាឈ្មោះប៉ូលីសឈ្មោះលីសអីអញ្ចឹងហើយទីតាំងជាក់លាក់នៅទីណាពិតប្រាកដនោះគឺមិនដឹងជានៅណាទេបាទដើម្បីឲ្យកាន់តែច្បាស់ពីករណីមិនជឿលើចម្លើយសារភាពរបស់ជួបសម្លាប់នេះសូមលោកនាងស្ដាប់សំឡេងរបស់អាយដមខៀវសុភ័ក្រផ្ទាល់ដែលផ្ដល់សម្ភាសឲ្យអាស៊ីសេរីនៅល្ងាចថ្ងៃនេះបាទបាទខ្ញុំជឿហើយមើលទី1ជួបសម្លាប់វាបណ្ដាតាឈ្មោះជួបសម្លាប់ទេឈ្មោះអាចសម្លាប់ក៏គ្មានខ្មែរយើងគ្មានឥឡូវបើស្វែងកាយពីនេះក៏មានជួបសម្លាប់ចេញមកគាត់សម្លាប់នៅស្រុកណាភូមិណាក៏វាអាចជាសម្លាប់ទៅទៅវានេះទៅក៏ខ្វាយដែរឈ្មោះសម្លាប់ឬក៏ងប់ក៏មានទី2នេះតែមើលកែមិនជាពាក់លុយគេ3000គេគ្មានសោះជីវិតគាត់នឹងលើទៅណាទៀតទី3តែប៉ូលីសឈ្មោះអាលីសព្រឺហើយវាលើប្រហែលប៉ុន្តែ3000ដុល្លារដែរទីប៉ូលីសតាមស្អីជួបប៉ូលីសព្រឺលើរឿងនៅថៃទីវិថៃមកទៅរកណាគឺបាយបាត់កៃថៃឬប៉ូលីសនៅថៃប្រាប់មិនប្រាប់ទីកន្លែងប្រាប់អីទៅបាទចំពោះខាងតឡាការវិញអ្នកនាំពាក្យសាលាដំបងនេះគឺភំពេញគឺលោកលីសុផាណាបានឲ្យអ្នកសារព័ត៌មានដឹងតាមប្រព័ន្ធ Telegram នៅថ្ងៃទី21ធ្នូនេះថាករណីលោកកែមលីនេះគឺថាចៅក្រមស៊ើបសួរកំពុងតែបន្តនីតិវិធីស៊ើបសួរនៅឡើយបាទបាទយើងដាច់ពីលោកសាការីយ៉ាទៅហើយ
បាទយើងនឹងព្យាយាមតាក់ទងលោកហ្សាការីយ៉ាម្ដងទៀតក៏ប៉ុន្តែនៅពេលដែលមានដំណឹងថ្មីចេញពីអ្នកនាំពាក្យនៃក្រសួងមហាផ្ទៃមកយើងក៏បានតាក់ទងលោកស្រីប៊ូរចនាដែលជាភរិយារបស់លោកបណ្ឌិតកែមលីដើម្បីចង់បានប្រតិកម្មរបស់លោកស្រីជុំវិញរឿងនេះភរិយារបស់លោកបណ្ឌិតកែមលីមានប្រសាសន៍ពីទីលាក់ខ្លួនមួយក្រៅប្រទេសមកថាអ្នកលោកស្រីមិនអាចមានប្រតិកម្មអ្វីច្រើនទេនៅពេលនេះអ្នកស្រីគ្រាន់តែឆ្ងល់ថាអាញាធរចាប់ជួបសម្លាប់នឹងបានជិតកន្លះឆ្នាំនិងមានរូបភាពវីដេអូពីកាមេរ៉ាសវត្ថិភាពក្នុងដៃតាំងពីពេលនោះមកហេតុអ្វីបានជាពេលនេះទើបតែអាញាធរប្រកាសថាជួបសម្លាប់នឹងមិនមែនជាឈ្មោះជួបសម្លាប់អីទេលោកស្រីក៏បន្តថាការដែលឈ្មោះជួបសម្លាប់ឬមិនជួបសម្លាប់អ្វីនោះវាសុទ្ធតែជារឿងដែលអាញាធរបង្កើតឡើងតែប៉ុណ្ណោះបាទឥឡូវនេះយើងប្រគល់នីតិជូនលោកហ្សាការីយ៉ាម្ដងទៀតដើម្បីឲ្យលោករាយការណ៍បញ្ចប់យើងទើបភ្ជាប់លោកវិញបានបាទហ្សាការីយ៉ាសាឡាមអាឡៃគុំសូមជឿនម្ដងទៀតបាទបាទវ៉ាឡៃគុំបាទបាទដោយលោកជនជាតិបតបានមានប្រសាសន៍ពីសម្ដីរបស់ភារកិច្ចលោកកាមលីកាមលីមិញហ្នឹងអញ្ចឹងគឺថាអ្វីដែលជាបញ្ហាចំពោះមុខដល់មន្ត្រីសិទ្ធិមនុស្សចង់បានហើយក៏ដូចជាជាប្រព័ន្ធចង់ដឹងនោះគឺថាអាញាធម៌មានសមត្ថកិច្ចត្រូវតែបញ្ចេញកាមេរ៉ាសវត្ថិភាពដែលនៅក្នុងស្ថាប័នកាលតិចនោះដែលកាលណាបញ្ចេញកាមេរ៉ាសវត្ថិភាពនឹងឃើញសល់ខ្មៅថាអ្នកណាជាហេតុករពិតហើយក៏ជាតម្រុយមួយដែលធ្វើឲ្យជាប្រព័ន្ធទាំងអស់ដឹងឬក៏ស្គាល់ថាអ្នកណាជាហេតុករពិតទាក់ទងបញ្ហានេះលោកខេត្តភិបាលបញ្ជាក់ថាការបញ្ចេញកាមេរ៉ាឬមិនបញ្ចេញនោះគឺអាស្រ័យលើសមត្ថកិច្ចរបស់តុលាការបាទហើយយើងឃើញថានៅពេលដែលលោកខៀវសុភ័ក្របានបង្ហើបថាមិនជឿលើចម្លើយសារភាពរបស់លោកជួយសម្ដាប់នៅពេលនេះគឺស្របពេលដែលប្រធានគណៈកម្មការសិទ្ធិមនុស្សនៃរដ្ឋសភាបានដាក់លិខិតក៏ហៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺលោកសောខេងឲ្យមកបំភ្លឺជំវិញនឹងការស៊ើបអង្កេតលើករណីឃាតកម្មលោកកែមលីនេះគឺនៅថ្ងៃទី12ខែមករាឆ្នាំ2017ខាងមុខនេះហើយលោកអេងឆៃអៀងដែលជាប្រធានគណៈកម្មការនេះមានប្រសាសន៍ថាជាគម្រោងរបស់គណៈកម្មការសិទ្ធិមនុស្សមិនមែនកោះហៅតែរដ្ឋមន្ត្រីក្រសួងមហាផ្ទៃតែមួយទេគឺបន្ទាប់ពីកោះហៅលោកសောខេងមកបំភ្លឺនៅថ្ងៃទី12ខាងមុខនេះ12មករាហ្នឹងគឺនឹងកោះហៅរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្របន្ថែមទៀតដើម្បីឲ្យមកបំភ្លឺជុំវិញនឹងនីតិវិធីស៊ើបអង្កេតរបស់តុលាការបាទបាទយើងនៅពេលដែលយើងអាស៊ីសេរីបានជួបសម្ភាសជាមួយនឹងអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រហ្នឹងតើលោកបានជ្រាបទេថាតើលោកសောខេងនឹងព្រមទៅឆ្លើយបំភ្លឺនៅចំពោះមុខគណៈកម្មការទី1នៃរដ្ឋសភានឹងថ្ងៃណាដែរទេបាទជំវិញនឹងបញ្ហានឹងលោកខៀវសុភ័ក្របានបញ្ជាក់ថាលោកសောខេងនឹងទៅបំភ្លឺនៅតាមការកោះហៅនោះបាទបាទអរគុណហ្សាការីយ៉ាសូមជម្រាបលាតែត្រឹមនេះបាទអរគុណច្រើនលោកជនជាតិបតបាទបាទលោកនៅនឹងជាទីមេត្រីជាបន្តទៅទៀតនេះយើងនឹងមានការជួបសម្ភាសផ្ទាល់ជាមួយនឹងលោកបណ្ឌិតមាសនីនិងប្រតិជនប៊ុតប៊ុនទិញពាក់ព័ន្ធនឹងបញ្ហានេះលោកបណ្ឌិតមាសនីមានវត្តមាននៅក្នុងបន្ទប់ផ្សាយរបស់អាស៊ីសេរីនៅក្រុងភ្នំពេញហើយយើងភ្ជាប់ប្រតិជនប៊ុតប៊ុនទិញតាមបណ្ដាញទូរស័ព្ទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតមាសនីនិងសូមក្រាបថ្វាយបង្គំប្រតិជនប៊ុតប៊ុនទិញជាថ្មីម្ដងទៀតអូយមានពោតបាទសូមជម្រាបសួរលោកជនចាំបត់បាទបាទលោកបណ្ឌិតយើងទៅជែកគ្នាបានខ្លះហើយនៅក្នុងការផ្សាយវិទ្យុអំបញ្ញមិញនេះឥឡូវខ្ញុំបាទសូមសម្ភាសលោកបណ្ឌិតម្ដងទៀតលោកបណ្ឌិតនៅពេលដែលឮសូរមានតម្រុយពីខាងមហាផ្ទៃមកតាមពិតមិនមានអីថ្មីទេក៏ប៉ុន្តែបានបញ្ជាក់នៅអ្វីដែលប្រជាពលរដ្ឋនឹងធ្លាប់តែមិនជឿតែអញ្ចឹងជាពិសេសមិនជឿថាលោកបណ្ឌិតមាសនីនឹងទៅខ្ចីលោកបណ្ឌិតសំទោសលោកបណ្ឌិតកែមលីទៅខ្ចីប្រាក់របស់ឈ្មោះជួបសម្លាប់នឹងរហូតដល់ជួបសម្លាប់នឹងទាមិនបានមកបាញ់អីក៏ដោយនឹងឥឡូវយើងឮពីលោកខៀវសុភ័ក្រហើយលោកខៀវសុភ័ក្រថាបន្ទាប់ពីសម្ភាសនឹងចម្លើយសារភាពអីពីសំណាក់ជួបសម្លាប់នឹងមកលោកមិនជឿថាជួបសម្លាប់នឹងទី1ថាឈ្មោះជួបសម្លាប់ទេទី2គឺថាមិនជឿថាការបាញ់សម្លាប់នឹងពាក់ព័ន្ធនឹងរឿងលុយ3000ទេបើមិនពាក់ព័ន្ធនឹងរឿងលុយ3000តើលោកបណ្ឌិតមាសនេះគិតថាពាក់ព័ន្ធនឹងរឿងអីទៅវិញ
បាទសូមជម្រាបសួរបាទនៅក្នុងករណីបែបនេះសម្រាប់បងប្អូនយើងនៅក្នុងស្រុកហើយក៏ដូចជាអ្នកវិភាគដែរគឺនៅពេលណាដែលមិនមានការបង្ហាញនៅវីដេអូនឹងចេញមកទេគឺករណីឃាតកម្មនៅតែជារឿងរសើបហើយខ្ញុំគិតថាដោយសារតែនៅក្នុងស្រុកសង្គមរបស់យើងនេះតឡាការមិនមានឯករាជ្យទៀតអញ្ចឹងការសន្និដ្ឋានណាមួយដែលធ្វើឡើងដោយអ្នកវិភាគចោទប្រកាន់ទៅលើករណីណាមួយដោយមិនមានតែឲ្យថារឿងនឹងពិតឬមិនពិតពីរឿងករណីដូរឈ្មោះនេះយើងក៏ឃើញមានការដូរនៅទីតាំងនោះព្រោះយើងបានឃើញនៅតាមក្លីបវីដេអូគឺលោកកែមលីបានត្រូវគេសម្លាប់គឺនៅលើកៅអីបាទប៉ុន្តែក្រោយមកគឺបានត្រូវគេទាញទម្លាក់ចុះទៅក្រោមឲ្យដេកនៅលើកម្រាលឥដ្ឋបាទនេះសម្រាប់ខ្ញុំដែលខ្ញុំបានសួរអ្នកបច្ចេកទេសខាងស៊ើបអង្កេតគឺការទម្លាក់មនុស្សពីលើកៅអីមកឲ្យដេកនៅលើកម្រាលឥដ្ឋនេះគឺវាអាចមានការរបៀបនៃការស៊ើបអង្កេតនឹងខុសគ្នាហើយលទ្ធផលនៃការរកឃើញក៏អាចខុសគ្នាខ្ញុំមិនដឹងថាខុសគ្នាយ៉ាងម៉េចទេគឺប៉ុន្តែអ្នកស៊ើបអង្កេតគឺគេនិយាយអញ្ចឹងយើងអ្វីដែលយើងឆ្ងល់មួយទៀតឆ្ងល់ថាការទាញមនុស្សទម្លាក់ពីលើកៅអីមកនៅខាងក្រោមនេះថាតើអ្នកណាជាអ្នកទាញទម្លាក់នៅក្នុងពេលនោះតើអាជ្ញាធរដែលបានទៅដល់ទាន់ហេតុការណ៍នឹងជាអ្នកទាញទម្លាក់ឬក៏អ្នកដែលនៅសម្លាប់អ្នកនៅជុំវិញទាញទម្លាក់ហើយខ្ញុំមើលទៅមិនតំណងជាជួបសម្លាប់នឹងបាញ់ហើយបើសិនជាជួបសម្លាប់នឹងជាអ្នកបាញ់មែនមិនតំណងជាបាញ់ហើយទាញលោកកែមលីទម្លាក់មកខាងក្រោមលើកម្រាលឥតខ្លួនឯងវាអាចមានអ្នកណាដទៃទៀតដែលទៅចូលរួមក្នុងការជួយទាញទម្លាក់មកអញ្ចឹងនៅក្នុងនឹងការបង្ហាញនៅកាមេរ៉ាវីដេអូវានឹងអាចមានការពាក់ព័ន្ធនឹងមនុស្សដតីទៀតក្រៅពីជួបសម្លាប់នេះក្នុងករណីបើសិនជាជួបសម្លាប់នឹងគាត់ជាជនណៃដល់ដែលជាអ្នកកាន់កភ្លើងទៅបាញ់មែននោះបាទអញ្ចឹងនេះជារឿងករណីទី1ហើយនៅក្នុងនឹងដែរក៏នៅតែមានការសង្ស័យថាអ្នកបាញ់សម្លាប់នឹងអាចជាអ្នកផ្សេងទៀតដែលគ្រាន់តែយកជួបសម្លាប់នឹងមកឲ្យរត់ដើម្បីបង្ហាញដោយព្រះអង្គពុទ្ធបន្ទិញបានលើកឡើងជាការជាទួលខោនមួយដែលគេយកមកជំនួសប៉ុន្តែសម្រាប់ខ្ញុំដរាបណាមិនបង្ហាញខ្សែវីដេអូទេការសន្និដ្ឋានជ្រុលនឹងអាចធ្វើឲ្យគ្រោះថ្នាក់ដល់អ្នកវិភាគផងដែរបាទអរគុណហើយខ្ញុំបាទក៏យល់ចំពោះសវត្ថភាពផ្ទាល់ខ្លួនរបស់លោកបណ្ឌិតនេះក៏ប៉ុន្តែលោកបណ្ឌិតនៅពេលដែលលោកបណ្ឌិតចោះជួបចោះការស្រាវជ្រាវជាមួយនឹងប្រជាពលរដ្ឋជាមួយនឹងយុវជនអីជាដើមតើមកទល់នឹងពេលនេះសន្ទុះរបស់យុវជនរបស់ប្រជាពលរដ្ឋខ្មែរអ្នកដែលគ្រប់គ្រងអ្នកដែលស្រឡាញ់លោកបណ្ឌិតកែមលីនឹងតើពួកគាត់នឹងអាចថមថយទេសន្ទុះរបស់ពួកគាត់ឬមួយក៏ពួកគាត់នៅតែមានឆន្ទៈចង់ឲ្យអាជ្ញាធរវេកមុខរកឃាតករឲ្យទាល់តែបានឬមួយក៏ពួកគាត់ចាប់ដើមបំភ្លេចបន្តិចម្ដងហើយមកដល់ពេលនេះវា5ខែ10ថ្ងៃទៅហើយមកដល់ថ្ងៃនេះបាទបាទសម្រាប់ខ្ញុំអ្នកវិភាគខ្ញុំសូមឆ្លើយដោយមិនមានសំអាងទៅយកក្រាបយកផលចំណេញផ្នែកណាមួយទេព្រោះអ្នកនយោបាយគេយកផលចំណេញផ្នែកនយោបាយប៉ុន្តែសម្រាប់ខ្ញុំវិភាគខ្ញុំគ្រាន់តែសូមចែកចាយនៅអ្វីដែលខ្ញុំបានដឹងហើយអ្វីដែលខ្ញុំបានឮគឺមកដល់ពេលនេះទោះបីជាព្រះអង្គពុទ្ធបន្ទិញបានមានពុទ្ធដីកាថាខ្មែរយើងឆាប់ភ្លេចប៉ុន្តែអ្វីដែលខ្ញុំបានសង្កេតឃើញខ្ញុំបានឮមកដល់ពេលនេះនៅតាមជំនបត្តិច្រើនបើខ្ញុំសម្រាប់ការងាររបស់ខ្ញុំមិនមែនខ្ញុំដើរទៅស៊ើបអង្កេតរឿងករណីនេះទេប៉ុន្តែខ្ញុំធ្វើកិច្ចការងារផ្សេងប៉ុន្តែជាញឹកញាប់រៀងរាល់ពេលគឺខ្ញុំតែងតែបានជួបជាមួយមនុស្សជាច្រើនក្រុមហើយគេនៅតែសម្ដែងការសោកស្ដាយហើយរំលឹកអំពីវីរភាពរបស់លោកកែមលីហើយនៅក្នុងនឹងក៏គេបានទាំងសួរទៀតថាតើនៅពេលណាដែលយើងនឹងបានត្រូវធ្វើចេតិយឲ្យនៅកន្លែងបញ្ចុះសពរបស់លោកកែមលីហើយខ្ញុំឃើញថាពលរដ្ឋជាច្រើនទៀតដែលគេត្រៀមលក្ខណៈរួចស្រេចនឹងធ្វើការជួយផ្ដល់នៅថវិកាសម្រាប់ធ្វើការសាងសង់ទីបូជនីយដ្ឋានរបស់លោកបណ្ឌិតកែមលីដែលជាវីរបុរសនេះបាទនេះអ្វីដែលពលរដ្ឋខ្មែរបានថាហើយពាក្យថាសម្ដីមាសពាក្យថាវីរបុរសកែមលែងគឺនៅតែអ្នកភូមិនៅតាមជនបទនឹងបាននិយាយហើយអ្វីដែលគេសង្ស័យដោយសារតែការតាមដាននេះមានការស៊ើបអង្កេតនេះត្រូវប្រើពេលយូរពេកហើយបាត់តំណែងពីរដ្ឋាភិបាលនឹង
គឺនៅតែមានការបន្តគឺសັບសៀវគ្នានៅក្នុងចំណោមមហាជួនថាអ្នកដែលនៅពីក្រោយខ្នងអាចជាអ្នកមានអំណាចឬក៏ជាមន្ត្រីជាន់ខ្ពស់ណាមួយឲ្យបានជាធ្វើឲ្យការស៊ើបអង្កេតនេះហាក់ដូចជាមិនហ៊ានទី1មិនហ៊ានបង្ហាញខ្សែវីដេអូហើយទី2ទៀតការស៊ើបអង្កេតនេះហាក់ដូចជាមិនមានការរីកចម្រើនទៅមុខអញ្ចឹងខ្ញុំគិតថាសារនេះពលរដ្ឋចង់បញ្ជូនសារនេះទៅឲ្យរដ្ឋាភិបាលថាបើសិនជារដ្ឋាភិបាលមិនបានយកចិត្តទុកដាក់ក្នុងការរយុទ្ធធម៌ឲ្យឃើញក្នុងករណីលោកកែមលីនេះគេគិតថារដ្ឋាភិបាលនឹងអាចទទួលរងនៅការបាត់បង់ប្រជាប្រិយភាពហើយនឹងនៅតែបន្តទទួលរងការចោទប្រកាន់ពីមហាជនតាក់ទិនទៅនឹងរឿងឃាតកម្មនេះបាទបាទខ្ញុំបាទមានសំណួរ2ចំពោះលោកបណ្ឌិតមាសនេះប៉ុន្តែខ្ញុំនឹងសួរក្រោយពេលដែលខ្ញុំបាទងាកមកសួរបណ្ឌិតជនបុត្របុនពេញដែលព្រះអង្គនៅចាំសន្ទុះហើយសំណួរ2ដែលខ្ញុំនឹងសួរដល់លោកបណ្ឌិតមាសនេះក្រោយពីខ្ញុំសួរទៅបណ្ឌិតជនបុត្របុនពេញនេះគឺថាតើបើសិនជារដ្ឋាភិបាលនៅតែមិនអាចវែងមុខឃាតករឬអ្នកនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតមាសនេះទេតើវាតកតងទៅនឹងសិលឹកឆ្នោតនឹងដែរទេក្នុងការបោះឆ្នោតនៅឆ្នាំខាងមុខនេះសំណួរទី1ហើយសំណួរទី2ថាតើរដ្ឋាភិបាលគួរធ្វើយ៉ាងណាដើម្បីទាញយកការគ្រប់គ្រងក្នុងការរោគយុតិធម៌សង្គមនេះហើយទាញការគ្រប់គ្រងរបស់ប្រជាពលរដ្ឋមកវិញនេះជាសំណួរនឹងខ្ញុំសួរលោកបណ្ឌិតនៅពេលដែលខ្ញុំបាទងាកមកបណ្ឌិតជគុណបុត្របន្តិចសិនបាទបណ្ឌិតជគុណម្ចាស់តើបណ្ឌិតជគុណដែលធ្លាប់មានដេកានៅពេលដែលពិធីដង្ហែបុណ្យសព100ថ្ងៃនេះយើងនៅចាំទាំងអស់គ្នាបណ្ឌិតជគុណមានដេកាពេលនោះថាខ្មែរឆាប់យំឆាប់សើចឆាប់ភ្លេចមកដល់ពេលនេះតើអ្នកគ្រប់គ្រងលោកបណ្ឌិតមាសនីដូចលោកបណ្ឌិតកែមលីដូចជាបានសួរលោកបណ្ឌិតមាសនីមុននឹងហើយថាតើអាចថមថយទេក្នុងការទៀមទាស្វែងរកយុត្តិធម៌ឬមួយក៏កាន់តែមានសន្ទុះខ្លាំងឡើងក្រោយពេលដែល5ខែ10ថ្ងៃហើយមិនទាន់បានតម្រុយណាខ្លះពីការស្វែងរកយុត្តិធម៌នោះសូមនិមន្តបណ្ឌិតជគុណម្ចាស់អូចម្រើនពរញាតិញោមទូរទស្សនិកជនដែលទស្សនាទូរទស្សន៍អសីសេរីនៅក្នុងរាត្រីនេះអាត្មាមើលឃើញមិនខុសពីញោមបណ្ឌិតមាសនេះប្រមាណទេរឿងការគមត្រូលលោកបណ្ឌិតកែមលីហ្នឹងការខឹងសម្បាអត់បាត់ទេប៉ុន្តែអ្វីដែលបាត់គឺមិនសូវនិយាយក៏ប៉ុន្តែចំពោះមនុស្សសង្កេតនានិងការគមត្រូលផ្លូវចិត្តវិញគឺនៅច្រើនហើយអាត្មាបាននិមន្តទៅកាន់ភូមិបឹង5ឆ្ងាយណាមែនទែនទៅឆ្ងាយពីស្រុកបវេលនឹងឆ្ងាយពីទីរួមស្រុកឆ្ងាយហើយញាតិញោមនៅទីនោះគឺមានការជជែកវែកញែកច្រើនហើយគាត់ថាការបាត់បង់លោកបណ្ឌិតកែមលីនេះគឺប៉ះពាល់ដល់មនោសញ្ចេតនានិងសតិអារម្មណ៍របស់ញាតិញោមច្រើនណាពីព្រោះគាត់គឺថាលោកបណ្ឌិតកែមលីជាបញ្ញវន្តជនខ្ពស់ហើយគាត់អាចជាធនធានកម្រហើយជាធនធានគំរូរបស់ជាតិហើយការបាត់បង់ធនធានកម្រនឹងគំរូស្មើនឹងខ្មែរយើងបាត់ផ្លូវដើររឿងទី1រឿងទី2គាត់បានវិភាគដែលអាត្មាជជែកជាមួយនឹងញាតិញោមដែលមានអាយុដល់ទៅ80ឆ្នាំហើយជាជួនជាតិដើមភាគតិចគួយនៅឯឃុំប្រមេកាលពីអាត្មាទៅពីខេមុននោះគឺពួកគាត់ប្រើភាសាមួយថាបាត់បង់លោកកែមលីគឺប្រៀបបានដូចជាយើងមានផ្លូវអត់មនុស្សដើរណែគឺមានន័យថាការអនុវត្តច្បាប់អីនឹងក៏វាអាក្រក់ហើយបាត់ធនធានគំរូរបស់ខ្មែរនឹងគឺវាមិនដឹងថាខ្មែរត្រូវដើរតាមផ្លូវណាហើយបើខ្មែរមានផ្លូវហើយក៏ខ្មែរអត់មានមនុស្សដើរដែរនឹងគឺជាការប្រៀបធៀបរបស់ពួកគាត់ហើយអាត្មាមិននឹកស្មានដល់ថាញាតិញោមនៅឯតំបន់ដាច់ស្រយាលឃុំប្រមេស្រុកត្បែងមានទីខេត្តព្រះវិហារនឹងគឺមានការគមត្រូលលោកបណ្ឌិតកែមលី100តង100ស្មានពូអត់មានអាត្មាជូបជាង100នាក់គឺមួយណាក៏ស្គាល់កែមលីមួយណាក៏យំនិយាយពីឈ្មោះកែមលីរំលឹកពីគុណបការៈគុណរបស់លោកកែមលីពួកគាត់ដូរទឹកមុខភ្លាមដូច្នេះអ្វីដែលឃើញមានការផ្លាស់ប្ដូរដូចអ៊ីចេះទេដូរពីការនិយាយការបង្ហោះសារអីតាម Facebook នឹងដូរមែនស្ងៀមស្ងាត់ក៏ប៉ុន្តែចំពោះអារម្មណ៍និងការគមត្រូលនៅដដែលស្មានពូនេះអ្វីដែលអាត្មាឃើញណាស់ជំនាន់ពូសូមអរព្រគុណដល់គុណម្ចាស់ដូច្នេះសំណួរដែលខ្ញុំបានចោទសួរដំបូងថាខ្ញុំនឹងបកវិលត្រឡប់ទៅលោកបណ្ឌិតមាសនីវិញហ្នឹងដូច្នេះគុណម្ចាស់តើអាចឆ្លើយបានទេថាតើការដែលអាញាធមមកដល់ពេលនេះ5ខែ10ថ្ងៃ11ថ្ងៃទៅហើយនេះនៅតែមិនទាន់វែងមុខឃាតករនៅតែមិនទាន់បង្ហាញកាមេរ៉ាសវត្ថិភាព
អីជាដើមនេះតើតើអាចប៉ះពាល់ដល់ការគ្រប់គ្រងហើយជាពិសេសនឹងដល់សិលឹកឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាដែលនឹងចូលរួមប្រគួតប្រជែងការបោះឆ្នោតនៅខែ6ដើមខែ6ខាងមុខនេះទេចម្រើនពូកាលពីដើមយើងឃើញថាចលនានៃការគ្រប់គ្រងគីគ្រប់គ្រងគណៈបកប្រឆាំងប៉ុន្តែក្រោយពីការបាត់បង់លោកនិតកែមលីហាក់បីដូចរុញចលនាការគមត្រោបពប្រឆាំងនឹងកាន់តែធំមែនពូហើយអាត្មាគិតថាបើនិយាយពីចំណុចប៉ះពាល់ដល់ប្រជាប្រិយភាពផលប្រយោជន៍គណៈបកនយោបាយក្នុងគណៈបកប្រជាជនគេដឹងខ្លួនណាស់ញោមគេគេដឹងខ្លួនគេដោទឹកមុខដូចតែគ្នាទេហើយពួកនោះក្នុងគណៈបកប្រជាជនក៏មានមនុស្សឆ្លាញ់យុត្តិធម៌មានអ្នកឆ្លាញ់លោកនិតកែមលីច្រើនហើយអាត្មាបានទទួលទូរស័ព្ទពីឧត្តមសេនីយ៍ពីរបីនាក់ថាពួកគាត់គាំទ្រលោកនិតកែមលីនេះគឺស្អីណាស់ហើយការទីឲ្យបាត់បង់ពីលោកនិតកែមលីគឺជាការធ្វើឲ្យរលឹងរឹសគណៈបកប្រជាជនកម្ពុជាអានឹងភាសាដែលនិយាយតាមទូរស័ព្ទជាមួយអាត្មាទេអាត្មាមើលឃើញថាបើនិយាយពីភ្នំវិញមិនមែនត្រឹមថាបាក់ថ្មមកដុំទេជំនាន់ពូលលឹងភ្នំហ៎ពីលែលសំណាប់លោកកែមលីមួយគឺថាធ្វើឲ្យលលឹងលលឹងទី1ពិភពលោកទាំងមូលរង្គោះរង្គើនឹងការបាត់បង់លោកបណ្ឌិតកែមលីហើយទំហំមនុស្សដែលមកចូលរួមទាំងហែសពលោកបណ្ឌិតកែមលីមិនមែនមកតែពីអ្នកកែមលីនិយមទេហើយមិនមែនមនុស្សមកពីគណៈបកប្រឆាំងទេមនុស្សរបស់គណៈបកប្រជាជនមនុស្សរបស់រដ្ឋាភិបាលមកច្រើនដូច្នេះនេះជាទិលហីក៏ច្បាស់ហើយថាប្រសិនបើរដ្ឋាភិបាលស្ថាប័នមានសមត្ថកិច្ចកលាការនិងប៉ូលីសនៅតែបង្ហាញចំណុចខ្សោយហើយខ្វះលទ្ធភាពក្នុងការស្វែងរកយុត្តិធម៌និងបង្ហាញការពិតដោយមហាជនខ្មែរអាត្មាគិតថាទ្វេដងមែនពូរឿងស្លាប់លោកបណ្ឌិតកែមលីវាបាក់ភ្នំអស់មួយហើយក៏ប៉ុន្តែបើសិនជារកយុត្តិធម៌មិនបានទេដូចជាគេហៅភាសាអង់គ្លេសថា warm up ដូចធ្វើឲ្យអាកំហឹងនៃការខឹងសម្បាយជាមួយនឹងរដ្ឋាភិបាលនឹងនៅខឹងរហូតដល់ងំមែនពូហើយអាត្មាបានបាត់ទៅខាងរដ្ឋាភិបាលដើម្បីកុំអុយទីក្តៅងុំនៅក្នុងចិត្តរបស់គេកាមេរ៉ាសវត្ថិភាពបង្ហាញមួយអាពឹតណាកុំយកអាកាត់រួចហើយមិនពោះរឿងទី1រឿងទី2ទេអាត្មាពេលឃើញដូរការសង្ស័យពីជុកសម្លាប់ពីអីច្រើនមកបរំរឿងមួយទៀតខ្លាចណាស់ណាមួយទៅជុកសម្លាប់ងើបជាយៈថាហេតុនៅក្នុងពន្ធនាគារឬក៏ជុកសម្លាប់នឹងត្រូវបានអ្នកណាមួយនៅក្នុងគុកនឹងវាយឲ្យស្លាប់បាត់នៅក្នុងគុកអញ្ចឹងទៅអាចបាត់ធ្វើតាងមួយអញ្ចឹងហើយអាត្មាគិតថាដើម្បីកុំអុយគីងុំបន្តរដ្ឋាភិបាលក៏ដូចជាតឡាការពន្លឿននីតិវិធីនេះទៅកុំទុកយូរអាត្មាគឺថាបើទុកអុយដល់ការបោះឆ្នោតគុំសង្កាត់ឬទី1ចាប់លលឿងហើយមិនពោហើយពីព្រោះអ្នកដែលគ្រប់គ្រងលោកបណ្ឌិតកែមលីនេះមិនមែននៅតែថ្នាក់អ្នកអប់រំជាន់ខ្ពស់បញ្ញាជនទេឥឡូវអ្នកគ្រប់គ្រងកែមលីអ្នកជនបទអ្នកដងជឿមិនពោនៅអ្នកគុំប្រមេអ្នកដងជឿណាដងជឿជាទៀលណាហើយបើថាអ្នកដងជឿអ្នករេកអង្គទៅធ្វើចិញ្ការគ្រប់គ្រងហើយអស់ហើយបងប្អូនពីព្រោះគណៈបពាជីវជនឈ្នះឆ្នោតនៅមូលដ្ឋានពីដើមឥឡូវបើមូលដ្ឋានគេដូចចិត្តហើយណែប្រយ័ត្នញាតិញោមណែញាតិញោមដែលចង់កាន់អំណាចបន្តបង្ហាញកាមេរ៉ាមកប្រយ័ត្នវាអស់ហើយលលីងណាអានឹងហើយអាត្មាគឺថាប្រពន្ធយុត្តិធម៌វានឹងអាចកើតឡើងពេញលិញដល់សង្គមជាតិខ្មែរហើយយុត្តិធម៌នឹងអាចបានដល់គ្រូសាលោកបណ្ឌិតកែមលីនិងអ្នកកែមលីនិយមញាតិញោមប្រយ័ត្នរឿងបោះឆ្នោត2017ធ្វើឲ្យហើយបង្ហាញចំណេញគ្រប់គ្រងដូរឬហើយកាត់ឬហើយបើសិនណាកាត់ឬ2017មើលទៅឃើញគ្លុកទឹកគ្លុកដីយុទ្ធធម៌អត់មានលាញហើយ2018ប៉ុណ្ណោះអាត្មាគិតថាអញ្ចឹងបើយុទ្ធធម៌ក្នុងសង្គមនេះក្នុងរបបនេះរួមឃើញមានដូររបបថ្មីដូរនេះថ្មីឲ្យអ្នកណាឆ្លាញ់ទីនេះឆ្លាញ់ទីជនបានពូអរគុណទីគុណម្ចាស់ឥឡូវសំណួរដដែលនេះទៅលោកបណ្ឌិតមាសនីតើការដែលមិនរោគយុទ្ធធរឲ្យបានត្រឹមត្រូវជួលលោកបណ្ឌិតកែមលីតើប៉ះពាល់ដល់ប្រជាប្រិយភាពគណៈបកប្រជាជនបែបណាជាពិសេសតាក់ទងដល់លទ្ធផលបោះឆ្នោតឆ្នាំក្រោយៗនេះទេលោកបណ្ឌិតសុំជឿន
បាទតាមពិតទៅការភ្ញាក់ផ្អើលទៅលើមនុស្សចំនួននោះដែលគ្រប់គ្រងលោកកែមលៃនេះខ្ញុំគិតថាពីដំបូងរដ្ឋាភិបាលក៏មិនបានគិតថាវាមានភាពកក្កក្រែងបែបនឹងដែរបើយើងមើលពីសមាជិកភាពនៃអ្នកដែលចូលរួមគ្រប់គ្រងទៅហែសពឬក៏មកចូលបុណ្យក្នុងពិធីបុណ្យសពវិញវាខុសគ្នាពីអ្នកនយោបាយស្លាប់បើអ្នកនយោបាយស្លាប់យើងឃើញអ្នកដែលមកហែហោមគឺសម្បូរតែអ្នកដែលមានឡានផ្ដាល់នៅផលប៉ះពាល់អវិជ្ជមាននឹងច្រើនទៅលើប្រជាប្រិយភាពរបស់រដ្ឋាភិបាលនៅក្នុងការបោះឆ្នោតខាងមុខបាទនេះជាអ្វីដែលយើងមើលឃើញហើយនៅក្នុងថាតើរដ្ឋាភិបាលនឹងត្រូវធ្វើយ៉ាងណាដើម្បីទាញយកប្រជាប្រិយភាពនឹងមកវិញនេះខ្ញុំគិតថាករណីឃាតកម្មលោកកែមលីនេះអាចនឹងខ្លាយទៅជាតតិកោមួយដែលសម្រាប់បង្ហាញថាតើការកំណែតម្រង់របស់រដ្ឋាភិបាលទៅលើប្រព័ន្ធយុត្តិធម៌មួយប្រមាណថ្ងៃមុននេះគឺគណៈបកកណ្ដាលអំណាចបានប្រជុំហើយសម្រេចនឹងបង្ខំឬពន្យឺតនៅការកំណែតម្រង់ឲ្យបានកាន់តែលឿនតទៅទៀតអញ្ចឹងនៅក្នុងការកំណែតម្រង់មួយដែលសំខាន់ហើយដែលពលរដ្ឋខ្មែរទាំងរូបខ្ញុំផងដែលឃើញថាតើប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចនឹងហេតុអីបានជាធ្លាក់រហូតដល់ជាង20កៅអីហើយយើងគេក៏ប៉ាន់ប្រមាណថានឹងអាចមានធ្លាក់ថែមទៀតនោះគឺប្រព័ន្ធយុត្តិធម៌នេះឯងបានធ្វើឲ្យខូចខាតដល់ប្រជាប្រិយភាពរបស់គណៈបកកណ្ដាលអំណាចយើងច្រើនណាស់នេះជាការយល់ឃើញរបស់មនុស្សរបស់មហាជនខ្មែរយើងបាទអញ្ចឹងខ្ញុំគិតថាការវែកមុខរកឲ្យឃើញនៅយុត្តិធម៌ពិតប្រាកដជូនលោកបណ្ឌិតកែមលីនេះវាជាគេហៅជាសុចនាករមួយសំខាន់ណាស់ដើម្បីបង្ហាញថារដ្ឋាភិបាលពិតជាធ្វើការកំណែតម្រង់ប្រព័ន្ធយុត្តិធម៌នឹងមែនបាទតែបើសិនជារកមិនឃើញទេហើយករណីនៅតែបន្តយូរឆ្នាំតទៅទៀតឬយូរខែតទៅទៀតខ្ញុំគិតថាកំណែតម្រង់ប្រព័ន្ធយុត្តិធម៌នេះមិនទាន់ទទួលយកបានថាមានឯករាជ្យនិងមានយុត្តិធម៌ត្រឹមគ្រប់គ្រាន់ទេបាទអរគុណលោកបណ្ឌិតលោកបណ្ឌិតធ្លាប់មានប្រសាសន៍ថាអ្នកនយោបាយនៅប្រទេសកម្ពុជាគឺឈានដល់ចំណុចទាល់ច្រកមួយក្នុងរឿងដតីទៀតចុះក្នុងរឿងការស្វែងរកឃាតករឬមួយអ្នកនៅពីក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីនេះអាចគណៈបកប្រជាជនកម្ពុជាអាចរដ្ឋាភិបាលទាល់ច្រកទេឧបមាថាការដែលពលយាពេលរហូតមកដល់5ខែ11ថ្ងៃនេះមកពីមានបញ្ហាឧបមាថាស្រាប់តែកាមេរ៉ាសវត្ថិភាពនឹងឬមួយក៏ការស្រាវជ្រាវផ្ទៃក្នុងដែលគេមិនបង្ហាញឲ្យយើងដឹងទាំងអស់គ្នានេះឧបមាថាវាចង្អុលបង្ហាញថាកើតចេញពីអ្នកណាម្នាក់មន្ត្រីជាន់ខ្ពស់ណាម្នាក់ឬមួយកូនលោកណាម្នាក់ដែលមានតួនាទីធំនៅក្នុងរដ្ឋាភិបាលនៅក្នុងគណៈបកប្រជាជនកម្ពុជាជាអ្នកនៅពីក្រោយការបាញ់សម្លាប់នេះអញ្ចឹងមានន័យថាពួកគាត់ក៏ទាល់ច្រកដែរបើសិនជាចេញទៅនៅស្ថិតនៅក្នុងស្ថានភាពធ្វើគ្រោះដែរបើសិនជាចេញទៅក៏ធ្វើឲ្យគណៈបកប្រជាជនកម្ពុជានឹងឯងបថយការគ្រប់គ្រងមនុស្សកាន់តែស្អប់ហើយបើមិនបញ្ចេញទៅទេនឹងក៏គេនៅតែចោទថាមិនបង្ហាញការពិតមិនបង្ហាញកាមេរ៉ាស្ថានភាពអីជាដើមបើសិនជាគណៈបកប្រជាជនកម្ពុជាឬមួយរដ្ឋាភិបាលស្ថិតនៅក្នុងស្ថានភាពទ្វេគ្រោះបែបនេះឬមួយក៏ទាល់ច្រកបែបនេះតើគាត់អាចមានជំរឿសអីផ្សេងពីនឹងទៀតដែរទេដើម្បីជួយដោះស្រាយដើម្បីស្ដារនៅប្រជាប្រិយភាពរបស់គាត់ឡើងវិញបានលោកបណ្ឌិតបាទរឿងមួយដែលខ្ញុំនៅចាំក្រោយពីមានឃាតកម្មភ្លាមខ្ញុំបានឮការឆ្លើយតបរបស់សម្ដេចនាយកថានឹងបង្ខំឲ្យធ្វើម៉េចឲ្យរករណីឃាតកម្មរកឲ្យឃើញថាអ្នកណានៅពីក្រោយហើយក្នុងពេលជាមួយគ្នាសម្ដេចកាឡាហោមសខេងក៏បានថ្លែងនៅការគ្រប់គ្រងក្នុងការដុតដៃដុតជើងដើម្បីរកឲ្យឃើញនៅជួនតែនៅដៃដល់ពីក្រោយខ្នងនឹងដែរក៏ប៉ុន្តែក្នុងមួយរយៈប្រហែលជាមួយអាទិត្យក្រោយមកវាស្រាប់តែរឿងអស់ហ្នឹងគឺស្ងាត់ទៅវិញទាំងអស់អញ្ចឹងអ្វីដែលយើងឆ្ងល់ថាហេតុអីក៏មានការបដិញ្ញាពីប្រមុខរដ្ឋាភិបាលពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃហើយក៏ប៉ុន្តែរឿងហ្នឹងវាទៅជាស្ងាត់ទៅវិញហើយខាងប៉ូលីសដែលជាទទួលបន្ទុកខាងស៊ើបអង្កេតនោះក៏មិនបានរកឃើញអីដែលឲ្យវាបានមានការរីកចម្រើនទៅមុខឬករណីស៊ើបអង្កេតនឹងបានអញ្ចឹងនៅក្នុងរឿងនេះគេមានការសង្ស័យច្រើនថាតើវាមានស្អីនៅខាងក្នុង
ប្រព័ន្ធគេហៅថាជានៅក្នុងស្ថាប័នដែលពាក់ព័ន្ធទាំងអស់ហ្នឹងបានជារឿងហ្នឹងវាទៅជាស្ងាត់ទៅវិញទាំងអស់គ្នាបាទដូច្នេះរឿងហ្នឹងវាដូចខ្ញុំបានជំរាបជូនមិញថាវាសិតតែជារឿងអាចកំបាំងហើយខ្ញុំគិតថាបើសិនជារឿងហ្នឹងវាមានប៉ពកវាមានប៉ះពាល់ឬក៏មានតាក់ទិនទៅជាមួយនឹងអ្នកមានអំណាចណាមួយឬគ្រួសារដែលអ្នកដឹកនាំអីចឹងដូចតែអ្នកមហាជនបានគិតមែនខ្ញុំគិតថាវាមានការពិបាកណាស់សម្រាប់រដ្ឋាភិបាលក្នុងការដុតដៃដុតជើងដើម្បីស៊ើបអង្កេតតទៅទៀតហើយក្នុងហ្នឹងគឺខ្ញុំគិតថាវានឹងអាចមានគ្រោះថ្នាក់សម្រាប់អ្នកវិភាគក៏មានសម្រាប់អ្នកដែលស៊ើបអង្កេតអ្នកដែលបង្ហាញរកការពិតនឹងក៏អាចគ្រោះថ្នាក់ហើយខ្ញុំគិតថាសម្រាប់រដ្ឋាភិបាលក៏ដើម្បីដោះស្រាយក្នុងរឿងហ្នឹងវាមានតែទ្រាំលេបគ្រោះលេបថ្មទៅហើយចេះតែទុករឿងហ្នឹងឲ្យស្ងាត់ស្ងាត់តទៅទៀតទៅបាទបាទអគុណលោកបណ្ឌិតឥឡូវនេះបណ្ឌិតជគុណតាបណ្ឌិតជគុណគិតថាគណៈបកប្រជាជនកម្ពុជាឬមួយរដ្ឋាភិបាលដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជានឹងមានជំរឿសអីទេដើម្បីឬមួយបង្ហាញបើបង្ហាញទៅខ្លាចប៉ះពាល់ឧបមាថាវាប៉ះពាល់ឬមួយបើមិនបង្ហាញទៅក៏ត្រូវមហាជនថ្កោលទោសដែរតើគណៈបកប្រជាជនកម្ពុជាធ្វើយ៉ាងម៉េចរដ្ឋាភិបាលធ្វើយ៉ាងម៉េចដើម្បីស្ដារការគ្រប់គ្រងស្ដារការទុកចិត្តរបស់ប្រជាពលរដ្ឋឡើងវិញបានប្រគុណម្ចាស់អូអាត្មាមើលឃើញចេះសកម្មភាពនេះទ្វេគ្រោះមែនប៉ុន្តែជំរឹះត្រូវយកមួយប្រកាសហើយអ្នកណាជំរឹះណាមួយដែលហុចផលទៅដល់មនុស្សក្រមធំនៅក្នុងគណៈប្រជាជនកម្ពុជាគូជ្រឹះដោយអន្តនីអ៊ីចេះបើសិនជាបង្ហាញការពិតទៅទោះជាកូនអ្នកធំនៅក្នុងជួររដ្ឋាភិបាលឬក៏ក្នុងថ្នាក់ដឹកនាំគណៈប្រជាជនកម្ពុជាក៏ដោយប្រសិនបើបង្ហាញការពិតមកវាងឹបត្រឹមបុគ្គលនិងគ្រួសារនោះតែគណៈបកប្រជាជននៅរស់ដដែលសំណួរយើងសួរទៅវិញថាតើគណៈបកប្រជាជនជួយបើសិនជាប៉ះគ្រួសារអ្នកដឹកនាំគណៈបកប្រជាជនកម្ពុជាទៅវិញអត់អីទេងាប់គ្រួសារងាប់គ្រួសារនឹងនឹងឯអាត្មាលើកថាតើគណៈបកប្រជាជនចង់ឲ្យងាប់ត្រឹមគ្រួសារនោះឬក៏ចង់ឲ្យងាប់គណៈបកទាំងមូលបើសិនជាចង់ឲ្យងាប់គ្រួសារនឹងពេលបង្ហាញការពឹតមកឃើញប៉ះពលគ្រួសារណាមួយមកគ្រួសារមួយនឹងនៅងាប់ហើយគណៈបកប្រជាជននៅបន្តរស់ហើយនៅបន្តធ្វើកិច្ចការដើម្បីប្រទេសជាតិតទៅមុខទៀតនឹងរឿងទី1បើសិនជាមិនបង្ហាញទេរឿងងឹប2ងឹបតង់ថ្នាក់ដឹកនាំបច្ចុប្បន្នដែលគេសង្ស័យងឹបតង់ប្រជាប្រិយភាពគណៈបកប្រជាជនកម្ពុជាបាត់សិលេងឆ្នោតពីថ្នាក់មូលដ្ឋាន17ហើយបាត់ថ្នាក់ជាតិ2018ដូច្នេះជំរឹះយកមួយទៅដែលថ្មថាបង្ហាញទៅមិនព្រោះគុំមិនទិលសង្ស័យពីព្រោះនេះជាឱកាសស្ដារហើយជាឱកាសបង្ហាញថាគណៈបកប្រជាជនកម្ពុជារដ្ឋាភិបាលបច្ចុប្បន្នមិនពង្រីកកន្តើយនឹងយុត្តិធម៌ទេមិនពង្រីកកន្តើយចំពោះការបាត់បង់មនុស្សដែលប្រជាពលរដ្ឋខ្មែរសម្លាញ់ដែលប្រជាពលរដ្ឋខ្មែរស្រឡាញ់ទេមែនពុកអញ្ចឹងបើតាមបដិជនម្ចាស់គឺថាត្រូវតែជ្រើសរើសបង្ហាញការពិតចំណេញជាងការដែលលាក់ទុកការពិតអាត្មាលើកពីខាងដើមមិញថាជ្រើសយកការបង្ហាញបើសិនជាយើងបង្ហាញទី1យើងបានប៉ះពើការខឹងសម្បាដែលថាមានអ្នកនៅពីក្រោយខ្នងអ្នកធំនឹងលួចលាក់ហើយប៉ះពើទី2ទៀតគឺប្រជាពលរដ្ឋខ្មែរស្គល់ជាតិយុត្តិធម៌ពីព្រោះសម្រាប់មនុស្សសំខាន់សំខាន់ដោយថ្មរឿងពីខាងដើមជាវិជាជូតវុធីប្រគ្រូគេតុមានប្រគេតុមានគេតុធមោសំពន្ធឿនក៏យើងអត់ដែលទួនបានឃើញមនុស្សទូអង្គសំខាន់សំខាន់ប៉ុន្តែបើបង្ហាញពីសម្រាប់លោកបណ្ឌិតកែមលេស្មថាប្រជាពលរដ្ឋខ្មែរមណ្ឌលគោបានភ្លក់រសជាតិយុត្តិធម៌ទី1ហ្នឹងស្មានពុះដូច្នេះអាត្មាថាអោយប្រជាពលរដ្ឋខ្មែរបានភ្លក់រសជាតិយុត្តិធម៌តាមរយៈការបង្ហាញកាមេរ៉ាសវត្ថិភាពឬក៏អង្គចងចាំនឹងអោយគេឃើញមកហើយវាបានដោះទិលដោយអាត្មាថាដោះទិលក៏បានប៉ះពូការខឹងសម្បាចំនួនអ្នកគាំទ្រលោកបណ្ឌិតកែមលេរៀបលៀននេះនឹងបានមួយហើយបានមកលើហើយរដ្ឋាភិបាលខ្លួនឯងបច្ចុប្បន្ននេះមានឱកាសដកខ្លួនកសាងប្រជាប្រិយហើយផ្ដល់ទំនុកចិត្តដល់អ្នកគ្រប់គ្រងខ្លួនដូចនឹងក៏ដូចជាអ្នកដែលត្រៀមបោះឆ្នោតឆ្នាំ2017និង18បើអត់ហ៊ានធ្វើបាត់តង់សងខាងបាត់តង់អ្នកកំពុងស្អប់គណៈបកប្រជាជនកម្ពុជាផងហើយបាត់តង់អ្នកដែលស្រឡាញ់គណៈបកប្រជាជនកម្ពុជាហើយថ្មយោអត្តនីពីនៃពុទ្ធោវាទរបស់ពុទ្ធទេពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាអ្នកសម្ដែងធួរអ្នកអប់រំគេត្រូវរក្សាអ្នកដែលជឿលើព្រះធម៌មុតមមហើយ
ឲ្យរក្សាការជឿនៅដដែលហើយញ៉ាំងសធាអ្នកដែលមិនទឿនជឿនឹងឲ្យបានជឿបន្តអញ្ចឹងអានឹងអាត្មាយកសេចក្តីនេះយកមកបកស្រាយនឹងប្រព័ន្ធយុទ្ធសាស្ត្រសង្គមខ្មែរយើងបច្ចុប្បន្នអ្នកដែលកំពុងគាំទ្រឆ្លងគណៈបពាជីជនកម្ពុជាលសល68កៅអីនឹងឲ្យវានៅ68កៅអីហើយញ៉ាំងអ្នកដែលមិនទឿនគាំទ្រឲ្យគេសធាបន្ថែមមកក្រែងបានច្រើនជាង68ក៏ប៉ុន្តែបើសិនជាមិនបង្ហាញទេអ្នកដែលកំពុងតែឆ្លងគាំទ្រអាចដកសធាវិញអាចគ្មានជំនឿវិញអញ្ចឹងគណៈបពាជនបាត់ដូចគ្នាអាត្មាថាជំរឹះល្អហើយបង្ហាញបង្ហាញអាពុតអរគុណដែលគុណម្ចាស់អរគុណម្ចាស់ថ្ងៃនេះក៏យើងបានទទួលព័ត៌មានពីបដិជនម្ចាស់ថាបដិជនជាចុងក្រោយហើយបដិជនបដិសេធមិនទទួលយកគ្រឿងអេសារិយយុសមនីសារភ័ណ្ឌថ្នាក់ធិបតីសម្រាប់ស្នាដៃការពារនិងថែរក្សាធនធានធម្មជាតិពីប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនតាមការស្នើសុំរបស់ក្រសួងបរិស្ថានទេបដិជនការពិតការដែលព្រះអង្គមិនទទួលនោះព្រះអង្គបានមានដីកាថាគឺថាដោយសារព្រះអង្គបានលាលែងពីតួនាទីជាមេដឹកនាំបណ្ដាញប្រសង់ឯករាជ្យក៏ប៉ុន្តែបដិជនក៏ធ្លាប់មានអធិការថាមានលក្ខខណ្ឌ3បើសិនជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើលក្ខខណ្ឌ3នឹងរួចហើយនៅពេលនោះប្រគុណម្ចាស់នឹងអាចទទួលយកមេដៃឬមួយគ្រឿងអេសារិយយុសក្នុងបានហើយខ្ញុំកណាបើសិនជាខ្ញុំកណាមិនច្រឡំទេលក្ខខណ្ឌ3នឹងទី1គឺថាមានការអនុញ្ញាតឲ្យធ្វើពិធីបុណ្យសពលោកបណ្ឌិតកែមលីបុណ្យ100ថ្ងៃអីជាដើមនឹងដោយមិនមានការរារាំងលក្ខខណ្ឌទី2គឺសូមឲ្យបង្ហាញកាមេរ៉ាសវត្ថិភាពលក្ខខណ្ឌទី3នឹងគឺឲ្យស្វែងរកឃាតករអីជាដើមនឹងតើមកពីហេតុផលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនទាន់បានបំពេញលក្ខខណ្ឌឲ្យបានគ្រប់3នឹងទេក្រៅតែពីការដែលប្រគុណម្ចាស់លែងធ្វើជាប្រធានបណ្ដាញប្រសង់នឹងសូមនិមន្តប្រគុណម្ចាស់ចម្រើនពរមានហេតុសំខាន់សំខាន់បន្ថែមពី3ដែលនៅក្នុងចិត្តអាត្មាហើយធ្វើឲ្យអាត្មារឹងគីសរឹងគីសក្នុងចិត្តថាព្រីគេចេះតកាប់ការងារមិនទើបបញ្ចប់តែអាត្មាទៅទទួលផលទទួលយកសញ្ញាបត្រឲ្យយកគ្រឿងអេសាយយុសនឹងស្មារតីបានដោយថាសិស្សរៀនមិនទាន់ចប់ប៉ុន្តែទៀមទាយកសញ្ញាបត្រមុនវាអត់ធ្លាប់មានវាធ្លាប់មានអ្នករៀនចប់ហើយបានគេទទួលបានសញ្ញាបត្រយ៉ាងណាមិញបើដើម្បីឲ្យអាត្មាទទួលយកគ្រឿងអេសាយយុសពីប្រមុខរដ្ឋាភិបាលដែលជាសមាណិជ្ជល្អស្មារតីថាការយល់ឃើញប្រភេទនេះល្អហើយការប្រគល់ឲ្យល្អហើយប៉ុន្តែអាត្មាមិនទាន់ដល់ពេលអាត្មាទទួលហើយបើអាត្មាធ្វើកិច្ចការអាត្មាមិនចប់អាត្មាមិនទទួលដើម្បីអាត្មាអាចជឿថាអាត្មាធ្វើកិច្ចការចប់ទី1ឈប់កាប្រីហើយធានាយ៉ាងមុតមមថារដ្ឋាភិបាលបច្ចុប្បន្នមានយន្តការជាក់លាក់ហើយបដិញ្ញាចិត្តធ្វើកិច្ចការការពារប្រីនឹងឲ្យបានមុតមមអានឹងអាត្មាអាចទទួលយកបានអត់ទូម្នីងទេហើយទួយទៅវិញក៏សប្បាយចិត្តដែរពីព្រោះមនុស្សម្នាក់ម្នាក់នៅលើលូកៃនេះកាលណាធ្វើអ្វីចង់បានស្នាដៃចង់បានកិត្តិយសគេឈ្មោះដូច្នេះអាត្មាបើបានមីដៃថ្នាក់ជាតិយ៉ាងដូច្នេះអាត្មាក៏មានកិត្តិយសអាត្មាដែរក៏ប៉ុន្តែបើសិនជាអាត្មាទទួលយកតែគ្រឿងអិសរិយយសឬក៏អលង្ការមួយពាក់ទៀងខ្លួនអាត្មាវាស្អុយឬក៏ខ្លួនអាត្មាវាប្រឡាក់ហើយពាក់គ្រឿងអលង្ការនេះទៅវាអត់មាននីចាំបានពូហើយអញ្ចឹងដើម្បីឲ្យពាក្យអលង្ការនឹងទៅសំរុំល្អទល់តាធានាថាមានយន្តការច្បាស់ការហើយការពារប្រីបានសកម្មភាពការប្រីក៏មានដូចរាល់ថ្ងៃនេះព្រោះរាល់ថ្ងៃនេះកាប់ធំណាស់អាត្មាចូលស៊ើបការបានច្រើនកន្លែងណាស់ហើយបានសហការជាមួយនឹងមន្ត្រីមានសមត្ថកិច្ចបានចាប់ហើយអ្នកដែលនៅពីក្រោយខ្នងនោះមិនមែនមនុស្សទូទៅទេចាំបានពូសិតតាលីងរោងកងពលលីងមីយុធាលីងរីអញ្ញារីអីណាច្រើនណាស់អានឹងហើយដែលយើងមើលឃើញថាអ្នកកាប់ឈើនៅក្នុងស្រុកខ្មែររងៃនេះបើអ្នកបរទេសទៅកាប់ឬមិនរួចពីការចាប់ទេពីព្រោះប្រព័ន្ធការចាប់នោះគេយកទៅដាក់ក្បែរផ្លូវចេញនឹងមាត់ព្រៃហ្នឹងអញ្ចឹងហើយប្រកាសជាឬមិនរួចទេក៏ប៉ុន្តែទុយទៅវិញប្រសិនបើអ្នកពាក្យផ្កាយឈើអុញ្ញាឈើឧត្តមចន័យមានអ្នកណាមួយហ៊ានចាប់ទេមន្ត្រីទាំងអស់នោះគ្រាន់តែឃើញឈើអុញ្ញាដឹកនឹងហ៊ីយុនដៃឬក៏ដឹកនឹងរថយន្តធំៗមកមន្ត្រីរដ្ឋបាលព្រៃឈើប្រកាសជាក្រាបមិនហ៊ានមើលឡានទេអាត្មាហ៊ានថតណាបើមន្ត្រីរដ្ឋបាលព្រៃឈើក្រាបភ្លឹបបណ្ដោយណែយើងហ៊ានថតយើងហ៊ានកាន់កាមេរ៉ាថតមន្ត្រីពួកនោះអត់ទេពូនណែស៊ូថងដែលគុណណែចិត្តរបស់ឧត្តមសេនីយ៍គាត់ហ៊ានធ្វើទេគុណ
ដែលចឹងអាត្មាថាបើខ្លាចអាត្មាទៅណីឲ្យគេកាប់ទៅចុះហើយទៅអាត្មាមើលឃើញអាទង្វើដែលប្រព្រឹត្តដល់ដែលនេះហើយដែលអាត្មារឿងគេក្នុងការទទួលនឹងរឿងទី1ហើយរឿងទី2ទៀតករណីដែលអាត្មាបឿនបាត់3បាន1នឹង1ដែលជារឿងត្រឹមត្រូវវាមិនអីតឹងរឹងគឺធ្វើបន់នឹងគឺជាអំពើដែលត្រឹមត្រូវហើយពជាពុរដ្ឋខ្មែរពុទ្ធនៃពុទ្ធសាសនាតាំងពីដូនពីតាមកកាលណាធ្វើបន់គេមិនដែលរៀបរៀងទេព្រោះទៅវិញគេមិនអុយតែធ្វើបាបតាពុទ្ធហាមតែមិនអុយធ្វើបាបតាបើធ្វើបន់ពុទ្ធអនុញ្ញាតឲ្យពុទ្ធលោកកតសរសើរបុគ្គលដែលមានបន់ជាទីពឹងពុទ្ធលោកសរសើរយ៉ាងណាមិញក្នុងសង្គមខ្មែរយើងក៏សរសើរចូលចិត្តដែរបើទុកណាខ្លួនក្រក៏ពេញចិត្តនឹងការធ្វើអំពើល្អអញ្ចឹងហើយលក្ខខណ្ឌនេះស្រួលធ្វើញោមនាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលសាលារាជធានីបានរួមដៃគ្នាធ្វើអំពើបន់មួយនេះល្អមកកតសរសើរគំត្រូលប៉ុណ្ណឹងអា2នឹងសំខាន់យុទ្ធធัวស្វែងរកហេតុកោពុតហើយនឹងបង្ហាញអង្គចងចាំកាមេរ៉ាអានៅ2នេះអ្នកអាត្មាគឺថាបើធ្វើមកវាមិនចំណេញដល់ភិក្ខុបុត្របុណ្យតេញមិនចំណេញដល់វិជុអសីសរិយក៏មិនចំណេញដល់បុគ្គលណាមួយទេផ្ទុយទៅវិញគឺចំណេញទាំងអស់គ្នាអាត្មាព្រួយបារម្ភរឿងខ្មែរខាតបើសិនជាចាប់ផ្ដើមមន្ទិលសង្ស័យនឹងប្រព័ន្ធគ្រប់គ្រងរដ្ឋនិងប្រព័ន្ធតឡាការនេះធំទៅខ្មែរយើងអាចបាត់បង់ជំនឿឬការគ្រប់គ្រងប្រព័ន្ធដឹកនាំរបស់រដ្ឋហើយអ្នកដែលអន្តរាយមុនគេគឺអ្នកដឹកនាំរដ្ឋបច្ចុប្បន្នហ្នឹងហើយហើយកាលណាអ្នកដឹកនាំរដ្ឋបច្ចុប្បន្ននេះក្តៅក្រហាយមិនសុខចិត្តខ្មែរយើងរងគ្រោះដូច្នេះអាត្មាគិតថាមិនគួរយើងនឹមគ្នាបន្តដាក់អុសចាក់សាំងអុយខ្មែរយើងនឹងក្តៅបន្តទៀតទេបញ្ចប់ត្រឹមការបង្ខាញកាមេរ៉ាសវត្ថិភាពនឹងមកវារੂសតរੂខ្មៅឃើញដោយអាត្មាថាខាតនឹងជំនាញវានឹងបាននៅពីនោះហើយបើសិនបង្ហាញមកមើលទៅឃើញក្រុមបុគ្គលណាមួយដែលនៅពីក្រោយខ្នងក្រុមបុគ្គលនោះទេអ្នកខាតរដ្ឋាភិបាលមិនខាតទេគណៈបកប្រជាជនមិនខាតទេប៉ុន្តែទុយទៅវិញបើលាកខាតទាំងអស់គ្នាជំនួសអាត្មាស៊ូដល់ដែលថាទៅចង់ខាតទាំងអស់គ្នាមកបកចង់អន្តរាយទាំងអស់គ្នាមកបកឬក៏មកក្រុមបើចង់ខាត់មកក្រុមឆាប់លៀងពីនេះទៅមើលពូបង្ហាញមកអត់ទើសខុសទេហើយម្យ៉ាងទៀតអាត្មាលើកពីខាងដើមមកហើយថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរនឹងបន្តការខឹងសម្បាតទៅមុខទៀតហើយអាត្មាធ្លាប់ប្រឹក្សារបល់ជាមួយញោមនាយករដ្ឋមន្ត្រីនិយាយដោយស្មោះចំពោះថាអ្វីដែលញោមបាត់បង់ថ្ងៃនេះគឺដោយសារទាំងវើមនុស្សមួយចំនួនធំយកឈ្មោះបាក់យកឈ្មោះនាយករដ្ឋមន្ត្រីដោយអ្នកតកាប់ឈើថាអះអាងខ្លួនថាគាត់តកាល័យនាយករដ្ឋមន្ត្រីហ៊ុនសែនយើងមកថាញោមនាយករដ្ឋមន្ត្រីហ៊ុនសែនដឹកនាំយូរហើយ30ឆ្នាំហើយមានប៉ុណ្្នឹងហើយអោយគាត់តកាល័យរបស់ខ្លួននឹងក្ររហូតដល់កាប់ឈើលក់អញ្ចឹងឯងដល់ស៊ូដេញដុលចុះឡើងទៅថាអត់មានបងប្រែតែគេយកឈ្មោះហ៊ុនសែនទៅប្រើដូច្នេះហើយបានស្មើមើលឃើញថាមនុស្សដើម្បីផ្គប់ចិត្តញោមហ៊ុនសែននេះមួយដើម្បីបានផលប្រយោជន៍ពីញោមហ៊ុនសែននេះពីរគឺគេប្រើឈ្មោះហ៊ុនសែនជាឧទាហរណ៍មានអញ្ញាម្នាក់នៅស៊ីមរៀបគាត់ធ្វើសាលារៀនដល់ធ្វើសាលារៀនទៅដើម្បីឲ្យគាត់នឹងមានឱកាសគាត់ដាក់ឈ្មោះញោមហ៊ុនសែនហើយដល់គាត់ដាក់ឈ្មោះញោមហ៊ុនសែនហើយដាក់ឈ្មោះញោមហ៊ុនសែនខុសទៀតខុសត្រង់ចេះសាលាបឋមសិក្សាព្រីជ្រូកដល់ពេលគាត់ទៅដាក់ឈ្មោះដាក់ហ៊ុនសែនព្រីជ្រូកចឹងញោមហ៊ុនសែនជ្រូកសិតមែនពូអានឹងហើយដែលអាត្មាថាគេយកឈ្មោះហ៊ុនសែនទៅប្រើក្នុងនេះវាមិនត្រូវហ៎ហើយនៅហ៊ុនសែនព្រីជ្រូកនេះចេញពីសៀមរាបបន្តិចទៅផុតទៅដល់ហ៊ុនសែនព្រីជ្រូកហើយអាត្មាពេលឃើញឈ្មោះនោះអាត្មាទឹកជុំពួកនេះយកហ៊ុនសែនទៅផ្ដិតរឿងអាក្រក់អញ្ចឹងយើងនាំគ្នាហៅសម្ដេចហ៊ុនសែនពេញមិត្តហៅសម្ដេចអគ្គមហាសេនាព្រោះស្រាប់យកជ្រូកមកព្រាបបានពូអាត្មាវិញអត់អោយដាក់ទេពួកសាលាបឋមសិក្សាហ៊ុនសែនព្រីជ្រូកសាលាវិទ្យាល័យហ៊ុនសែនព្រីជ្រូកបានពូពីអស់នឹងដាក់មកខូចរិះសីអាហើយអ្នកដែលប្រើឈ្មោះហ៊ុនសែនក្នុងបំណងអាក្រក់នោះគេច្រើនណាស់ដែរដូច្នេះហើយបើសិនជាឱកាសនេះជាឱកាសដែលយើងអាចស្ដារបានហើយយើងមិនធ្វើមកថាធ្ងន់ហើយបើភាសាខ្មែរយើងថាដំក្បាលចោះភាសាបាលីគេថាអវង្សរោអវង្សរោនឹងរត់ធ្វើណាត់ទៅសូត្រមកវិញអត់បានទេជំនាន់ពូព្រោះវាដាច់កធ្លាក់មកក្រមហើយវាទៅមែនទេហើយនឹងភាសាបាលីថាអវង្សរោយកមកមើលឃើញថាមិនគួរឲ្យដំក្បាលតទៅមុខទៀតទេហើយដើម្បីកុំឲ្យគណៈបព្វជិជនដំក្បាលទៅមុខទៀតទី1កុំយកឈ្មោះបាក់មកប្រើក្នុងការការពារផលប្រយោជន៍និងបានផលប្រយោជន៍ទៅខ្លួនទី2កុំយកឈ្មោះនយោបាយរដ្ឋមន្ត្រីនឹងមកប្រើអានឹងអាត្មាសូមជួយយុបល់ទៅប៉ុណ្ណឹងហើយបើសិនជានយោបាយរដ្ឋមន្ត្រីឬក៏ថា
ក្រសួងដែលចង់ឲ្យអាត្មានឹងជួយពំពេញកិច្ចការផ្នែកការពារព្រៃឲ្យបានពេញដៃពេញជើងចាំចប់សិនចាំអាត្មាទទួលផលគូតាគុំពំពាកមីដៃព្រោះកាលណាពំពាកមីដៃមកគេសៃចំអកបងប្អូនគេសៃចំអកដល់អានិកពាកហើយបងប្អូននិកពំពាកនឹងក៏អស់កិត្តិយសអានិកដែលត្រូវបានគេពំពាកនឹងក៏អស់កិត្តិយសអ្នកទទួលចង់និយាយថាអញ្ចឹងដោយអាត្មាលើកឧទាហរណ៍ខាងដើមមិញថាធ្វើសាលាបានល្អស្រឹងអីស្រាប់ដាក់ឈ្មោះហ៊ុនសែនព្រិចជ្រូកជ្រូកសុតបណ្ដោយមិនពូអរគុណតែគុណម្ចាស់អរគុណតែគុណម្ចាស់អញ្ចឹងខ្ញុំកណាសូមក្រាបថ្វាយបង្គំលាទៅត្រឹមនេះហើយក៏អរគុណដែរដែលបានមកចូលរួមហើយសូមប្រគុណឲ្យមានសុខភាពល្អតទៅមុខទៀតខ្ញុំក៏សូមអរគុណលោកបណ្ឌិតមាសនេះដែលបានចូលរួមក្នុងកម្មវិធីនេះខ្ញុំបាទសូមជម្រាបលាលោកបណ្ឌិតហើយនឹងសូមក្រាបថ្វាយបង្គំលាបតិជនតែប៉ុណ្ណេះអូយមែនបងបាទសូមជម្រាបលាលោកជនញ៉ាន់បុតបាទបាទលោកនៅនឹងពេលនេះកំពុងតែទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននឹងទៅអង្កេតពិនិត្យសួរសុខទុក្ខជនជាតិដើមភាគតិចម៉ុងតាញាវៀតណាមចំនួន13នាក់ដែលទើបត្រូវអាជ្ញាធរកម្ពុជាបញ្ជូនត្រឡប់ទៅប្រទេសវៀតណាមវិញបាទសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍ព័ត៌មាននេះរបស់លោកប្រាជ្ញាមន្ត្រីផ្នែកព័ត៌មានសាធារណៈប្រចាំតំបន់របស់អង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួន UNHCR អ្នកស្រីវិវិនតាន់ហើយអាស៊ីសេរីដឹងតាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃទី21ខែធ្នូថាជនជាតិដើមភាគតិចម៉ុងតាញាវៀតណាមដែលស្វែងរកសិទ្ធិជ្រកកោនចំនួន13នាក់បានស្ម័គ្រចិត្តត្រឡប់ទៅវៀតណាមវិញនៅដើមសប្តាហ៍នេះក្នុងចំណោមពួកគេគឺមានអ្នកទទួលបានសេចក្តីសម្រេចបដិសេធការស្នើសុំសិទ្ធិជ្រកកោននយោបាយនឹងអ្នកដែលបានដកពាក្យស្នើសុំសិទ្ធិជ្រកកោនវិញអ្នកស្រីបន្តថា UNHCR មានគម្រោងនឹងទៅសួរសុខទុក្ខពួកគេនៅក្នុងពេលឆាប់ៗខាងមុខបន្ទាប់ពីមានការព្រមព្រៀងពីអាជ្ញាធរវៀតណាមចំណែកប្រធាននាយកដ្ឋានជនភៀសខ្លួនលោកតាន់សុវិជាមិនធ្វើអត្ថាធិប្បាយចំពោះគម្រោងរបស់ UN ដែលនឹងទៅពិនិត្យស្ថានភាពជនជាតិដើមភាគតិចម៉ុងតាញ៉ានៅប្រទេសវៀតណាមទេព្រោះផុតដែនសមត្ថកិច្ចរបស់កម្ពុជាលោកឲ្យដឹងថាមិនមែនកម្ពុជាធ្វើសម្ភារកន្លងមកតែភាគីកម្ពុជាមួយទេគឺមានការឃ្លាំមើលពីមន្ត្រីអង្គការសហប្រជាជាតិលោកតាន់សុវិជាបញ្ជាក់ថាជនជាតិដើមភាគតិចម៉ុងតាញ៉ាសប្តាហ៍ថ្ងៃមានចំនួន156នាក់មិនទាន់ត្រឡប់ទៅវៀតណាមវិញហើយអ្នកទាំងនោះត្រូវសម្ភាររួចរាល់អស់ហើយហើយដំណើរការនៃការសម្ភារកំណត់ឋានៈជាជនភៀសខ្លួនមិនទាន់បានបញ្ចប់នៅឡើយទេដោយត្រូវការពេលវេលាវិដំឡៃបន្តទៀតរីឯអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់ថាសំណួរដែលត្រូវសម្ភារគឺសួរពីមូលហេតុនៃការរត់ចេញពីប្រទេសវៀតណាមមកពីណាទៅណាមកជាមួយអ្នកណាហើយអ្នកណាជាអ្នកជូនមកចម្លើយដែលជនភៀសខ្លួនឆ្លើយគឺមិនជាប់ពាក់ព័ន្ធទៅនឹងការធ្វើទុកបុកម្នេញរឿងនយោបាយទេដែលជាមូលហេតុធ្វើឲ្យពួកគេមិនអាចទទួលបានឋានៈជាជនភៀសខ្លួនបងតាញាវាជាក្រុមមួយវិទ្យាសាស្ត្រឯកទេសដែលលោកពួកខ្មែរលលយតែឯកទេសឯកទេសដោយទៅប្រតិណាសរីមួយរីមកទៅទៅវិញឆ្ងាយគិតថាតើតៃបានខុសតែដោយវិញសង្គ្រាមវិទ្យាឯកទេសដោយរដ្ឋបាលរីមួយរីបាត់ទៅដោយឡែកមន្ត្រីជាន់ខ្ពស់នៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតព្រួយបារម្ភពីសុវត្ថិភាពរបស់ជនជាតិម៉ង់តាញ៉ាទាំងនោះដែលបញ្ជូនត្រឡប់ទៅវៀតណាមវិញមន្ត្រីសិទ្ធិនោះដដែលយល់ថាអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សគួរតាមដាននិងឃ្លាំមើលស្ថានភាពអ្នកទាំងនោះឲ្យបានញឹកញាប់ប្រធាននាយកដ្ឋានជនភៀសខ្លួនលោកតាន់សុវិជាអះអាងថាជនជាតិដើមភាគតិចម៉ង់តាញ៉ាទាំង156នាក់ដែលកំពុងស្ថិតនៅប្រទេសកម្ពុជាពួកគេភាគច្រើននឹងត្រូវបញ្ជូនត្រឡប់ទៅប្រទេសវៀតណាមវិញព្រោះតាមរយៈការសម្ភាសន៍កន្លងមកអ្នកទាំងនោះឆ្លើយមិនត្រូវសំណួរខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញបាទតកតងទៅនឹងការរៀបចំបោះឆ្នោតវិញម្ដងឯកអគ្គរដ្ឋទូតចិនប្រចាំប្រទេសកម្ពុជាលោកស៊ីយ៉ុងប៉នៅក្នុងពិធីប្រគល់សម្ភារៈបោះឆ្នោតដល់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគរជោបអះអាងថាការរៀបចំបោះឆ្នោតនៅកម្ពុជានឹងមានដំណើរការដោយរលូនសេចក្តីប្រកាសព័ត៌មានរបស់គរជោបឲ្យដឹងថាសម្ភារៈដែលគរជោបទទួលបានពីរដ្ឋាភិបាលចិនចាប់តាំងពីថ្ងៃ10ខែតុលាឆ្នាំ2016និងម្ដងទៀតនេះនៅថ្ងៃទី20ខែធ្នូឆ្នាំ2016មានចំនួន33មុខរួមមានរថយន្តម៉ូតូម៉ាស៊ីនភ្លើងនិងសម្ភារៈជាច្រើនមុខផ្សេងទៀតដែលសម្ភារៈទាំងអស់នេះគិតជាទឹកប្រាក់សរុបជិត12លានដុល្លារសហរដ្ឋអាមេរិកបាទជាបន្តទៅទៀតនេះយើងភ្ជាប់ទូរស័ព្ទទៅលោកបណ្ឌិតហងពុទ្ធាដែលជាមន្ត្រីណែនាំពាក្យគោជោបដើម្បីសាកសួរលោកឲ្យផ្ដល់ព័ត៌មានបន្ថែមបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតហងពុទ្ធាបាទបងសូមជម្រាបសួរលោកជនច័ន្ទបុតសូមជម្រាបសួរគោរពបងប្អូនជនជាតិទាំងអស់បាទ
បាទជំនួយរបស់ចិនដែលមានទឹកប្រាក់12លានជិតប្រមាណ12លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ដំណើរការបោះឆ្នោតឆ្នាំ2017 2018ខាងមុខនឹងគឺថាមានប្រយោជន៍យ៉ាងណាខ្លះដល់ដំណើរការបោះឆ្នោតនេះលោកជាតែក្នុងដំណើរការបោះឆ្នោតហៅថាជាការងារបប្រតិបត្តិការដោយសារទៅអនុវត្តមួយថ្ងៃអញ្ចឹងការផ្ដល់សម្ភារៈគឺជាការឧបត្ថម្ភបន្ថែមធ្វើឲ្យអូសរហ្នឹងទីមួយចំណេញពេលវេលាទី2មានសម្ភារៈគ្រប់គ្រាន់ក្នុងការអនុវត្តហើយទី3លក្ខណៈបច្ចេកវិទ្យាគឺជួយឲ្យមានភាពកាន់តែសុក្រឹតទៅលើការបោះឆ្នោតអញ្ចឹងនឹងផ្ដល់សំណុកចិត្តដល់ទីគីពាក់ព័ន្ធទាំងអស់រួមទាំងគណៈបកនយោបាយហើយនឹងអ្នកទៀតការផងដែរនឹងពលជាបរសង្គមថាទទួលយកបាននៅលទ្ធផលដែលអ្វីពលជាបររៀបចំបាទបាទតើជំនួយរបស់ចិននឹងមានតកតងដល់បញ្ហាជួយបច្ចេកវិទ្យាទេពីព្រោះថារឿងការចុះឈ្មោះបោះឆ្នោតការអីដែលបំលែងពីការចុះឈ្មោះធម្មតាឬមួយបោះឆ្នោតតាមឯកសារធម្មតានឹងឥឡូវទៅវាទៅជាប្រព័ន្ធអេឡិចត្រូនិកហើយតើក្រៅពីជប៉ុនឬមួយក៏សហភាពអឺរ៉ុបនឹងចិនតកតងក្នុងរឿងនឹងដែរទេអាដាមចិនมันមានការងារតាមទៅនឹងការរៀបចំកម្មវិធីជួសជុលបោះឆ្នោតទៅទៅវិញគឺមានតែខាងសហគមន៍អឺរ៉ុបហើយនិងមានខាងពិភពជប៉ុនដែលអ្នកជំនាញការបច្ចុប្បន្ននេះរបស់ជប៉ុនកំពុងតែឈរជើងនៅជាមួយកូជបក្នុងការត្រួតពិនិត្យនិងទៀងទាត់ដើម្បីរៀបចំលើវិធីបោះឆ្នោតថ្មីបាទបាទលោកបណ្ឌិតប្រមាណថ្ងៃមុនយើងឃើញការប្រកាសរបស់គរជបថាមានឈ្មោះស្ទួនឃើញឈ្មោះស្ទួនជាង2000អ្នកឯនឹងជាដើមពីព្រោះថាដែលហេតុថាអា server ប្រព័ន្ធកុំព្យូទ័រនៅតាមមណ្ឌលឬមួយនៅតាមខេត្តហ្នឹងមិនភ្ជាប់មកមិនទាន់បានភ្ជាប់ជាមួយនឹង server នៅឯភ្នំពេញនៅឯការិយាល័យកណ្ដាលនេះតើមកដល់ពេលនេះនឹងរៀបចំឲ្យមានតំណែងតំណងគ្នាបានល្អឬមួយក៏នៅពេលដែលបោះឆ្នោតទៅអា server ទាំងនៅខេត្តឬមួយនៅតាមមណ្ឌលបោះឆ្នោតនានានឹងភ្ជាប់ជាមួយនឹង server ធំនៅឯភ្នំពេញនឹងបានស្រួលទេដើម្បីជៀសវាងកុំឲ្យមានការបោះឆ្នោតស្ទួនឬមួយក៏ចុះឈ្មោះស្ទួនដូចកាលពីចុះឈ្មោះបោះឆ្នោតទៀតបាទសូមជម្រាបថាដំណើរការបោះឆ្នោតខាងនោះគឺប្រព្រឹត្តទៅដោយដៃដោយសពដងគឺมันបានប្រើបច្ចេកវិទ្យាឬក៏មានការបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រនេះទេហើយបច្ចុប្បន្នកុំព្យូទ័រដែលរៀបចំការចុះឈ្មោះបោះឆ្នោតនៅតាមភូមិសកាត់ត្រូវបានបញ្ជូនមកដល់ទីក្រុងភ្នំពេញវិញហើយបាទបាទអញ្ចឹងនឹងមិនមានការបោះឆ្នោតតាមប្រព័ន្ធកុំព្យូទ័រតាមប្រព័ន្ធអេឡិចត្រូនិកទេបោះឆ្នោតធម្មតាហើយរាប់សិលាឆ្នោតនឹងធម្មតាបាទជាការពិតបោះឆ្នោតធម្មតាដូចយ៉ាងមុនតែការរាប់ក៏រាប់ដោយដៃឬមិនដែរបាទបាទអរគុណចំពោះការបញ្ជាក់នេះប្រហែលថ្ងៃមុននេះនៅពេលដែលលោកមេឃុំសៀងចែកត្រូវគេបានដោះលែងពីពន្ធនាគារមកសំណើរបស់លោកទី1ហ្នឹងគឺថាសុំឲ្យលោកហ្នឹងបានចុះឈ្មោះផងពីព្រោះថាពេលដែលគេលែងលោកពីពន្ធនាគារហ្នឹងវាផុតថារអាកាលបរិឆេទនៃការចុះឈ្មោះបោះឆ្នោតទៅហើយហើយនៅពេលនោះខ្ញុំបាទចាំថាលោកបណ្ឌិតហងពុធានឹងមានប្រសាសន៍ថាខាងគូជបនឹងមិនមានការយល់ទាស់អីទេប្រសិនបើច្បាប់ចែកមកអញ្ចឹងឬមួយជាពិសេសបើសិនជាសភាបើកផ្លូវឲ្យគូជបនឹងចុះឈ្មោះឲ្យលោកមេឃុំសៀងចែកបានតើមកដល់ពេលនេះតកតងពីរឿងការចុះឈ្មោះរបស់លោកមេឃុំសៀងចែកនឹងបានដំណើរការដល់ណាហើយបាទលោកបណ្ឌិតបាទគឺมันមានព័ត៌មានអីថ្មីទេហើយជាទឹកពីច្បាប់លោកមេឃុំសៀងចែកនៅតែมันអាចចុះឈ្មោះបោះឆ្នោតបានដោយសារផុតការកំណត់ការបច្ច័យនៃការចុះឈ្មោះបោះឆ្នោតហើយបាទអរគុណលោកបណ្ឌិតតើលោកបណ្ឌិតមានព័ត៌មានអីទេដើម្បីជម្រាបជូនប្រជាពលរដ្ឋកម្ពុជាពីខាងគណៈកម្មការជាតិរៀបចំការបោះឆ្នោតនៅពេលនេះបាទបាទខ្ញុំមានព័ត៌មានមួយដែលត្រូវជម្រាបថានៅក្នុងថ្ងៃទី4ថ្ងៃទី5មករាឆ្នាំនេះកោជបនឹងធ្វើការគ្រប់អញ្ជើញទីកិច្ចពាក់ព័ន្ធចូលរួមក្នុងការពិគ្រោះពិភាក្សាទៅលើនីតិវិធីនេះបន្តបន្តទៀតដូចជានីតិវិធីនៃការចុះឈ្មោះគណៈបញ្ញត្តិនិងបេក្ខជនប្រកបចែងនីតិវិធីនៃការឃោសនាបោះឆ្នោតការបោះឆ្នោតការលើកឆ្នោតការប្រកាសលទ្ធផលហើយនឹងការបែងចែកអសនៈជាដើមអញ្ចឹងសង្គមថាភាគីពាក់ព័ន្ធដែលបានទទួលការអញ្ជើញនឹងធ្វើការចូលរួមបាទបាទ
សូមអរគុណលោកបណ្ឌិតហងពុធាតែត្រឹមនេះខ្ញុំបាទសូមជម្រាបលាពីចម្ងាយបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបទៅនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារីករាយសួស្តី